ស្លាប់យ៉ាងហោចណាស់ជាង80នាក់ក្នុងហេតុការណ៍បាក់ស្ពាននៅរដ្ឋគូចារ៉ាត់បន្ទាប់ពីករណីប្រអរជនគ្នាស្លាប់មនុស្សជាង150នាក់នៅក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងកាលពីយប់ថ្ងៃសៅរ៍នៅឥណ្ឌានេះវិញមានករណីបាក់ស្ពានមួយនៅក្នុងរដ្ឋគូចារ៉ាត់ដែលបានបណ្តាលឲ្យមនុស្សស្លាប់ជាង80នាក់កាលពីយប់ថ្ងៃអាទិត្យទី30តុលាករណីគ្រោះថ្នាក់នេះបានកើតឡើងក្នុងពេលដែលប្រជាជននឹងឌីអ្នកកាន់សាសន
ជួលអរិយៈពេលប្រាំមួយខែនៅក្នុងឱកាសបុណ្យទីវាលីតាមប្រពៃណីសាសនាហិណ្ឌូយុគថ្ងៃអាទិត្យទី30ខែតុលាស្ពានចំណាស់ដែលមានប្រវែង230ម៉ែត្រនេះត្រូវបានសាងសង់កាលពីសតវត្សរ៍ទី15ចំនួនអាណានិគមអង់គ្លីសហើយទើបតែត្រូវបានគេបើកឲ្យអ្នកដំណើរឆ្លងកាត់វិញកាលពីសប្តាហ៍មុនបន្ទាប់ពីត្រូវបានជួសជុលអរិយៈពេល6ខែនៅក្នុងឱកាសបុណ្យទីវាលីតាមប្រពៃណីសាសនាហិណ្ឌូយុគថ្ងៃអាទិត្យទី30តុលាស្ពាននេះបានក្
ំពុងតែជួបជុំគ្នារៀបចំពិធីសាសនាអ្នកទទួលខុសត្រូវម្នាក់នៅមន្ទីរពេទ្យរដ្ឋក្បែរកន្លែងកើតហេតុបានបញ្ជាក់ថាយ៉ាងហោចណាស់សាកសពមនុស្សចំនួន81នាក់ត្រូវបានគេរកឃើញហើយនឹងបានប្រគល់ទៅឲ្យក្រុមគ្រួសាររៀបចំពិធីបុណ្យអ្នករបួសវិញមានចំនួនប្រមាណជាង30នាក់ក្រុមសង្គ្រោះកំពុងតែបន្តស្វែងរកមនុស្សបាត់ខ្លួនផ្សេងទៀតគូបញ្ជាក់ដែរថានៅក្នុងពេលកើតហេតុលោកណារិនត្រាមូឌីនាយករដ្ឋមន្ត្រីឥណ្ឌាក៏មានវត្តមាននៅក្នុងរដ្ឋគូចារ៉ាត់ដែរដែលជាស្រុកកំណើតរបស់លោកអញ្ញាធររដ្ឋគូចារ៉ាត់បានបង្កើតគណៈកម្មាធិការពិសេសមួយដើម្បីបើកការស៊ើបអង្កេតស្វែងរកមូលហេតុដែលបណ្តាលឲ្យបាក់ស្ពាននេះសូមបញ្ជាក់ដែរថាករណីគ្រោះថ្នាក់ស្លាប់មនុស្សដោយសារតែហេដ្ឋារចនាសម្ព័ន្ធសំណង់ត្រូវបានសាងសង់និងជួសជុលថែទាំមិនបានត្រឹមត្រូវតែងតែកើតមានជារឿយៗនៅឥណ្ឌាជាក់ស្ដែងករណីបាក់ស្ពាននៅទីក្រុងកាលកូតាកាលពីឆ្នាំ2016បណ្តាលឲ្យស្លាប់មនុស្សចំនួន26នាក់នៅឆ្នាំ2011មានមនុស្សស្លាប់យ៉ាងហោច32នាក់ដោយករណីបាក់ស្ពានស្ថិតនៅចម្ងាយ30គីឡូម៉ែត្រពីទីក្រុងដាជីលីងហើយមួយសប្តាហ៍ក្រោយមកទៀតមានស្លាប់30នាក់ក្នុងករណីបាក់ស្ពានមួយទៀតនៅរដ្ឋអរុណាចលប្រទេសនិងនៅឆ្នាំ2006មានស្លាប់ចំនួន34នាក់ក្នុងករណីបាក់ស្ពានចំណាស់150ឆ្នាំមួយពីលើខ្សែរថភ្លើងកំពុងដឹកអ្នកដំណើរនៅរដ្ឋពីហាភាគខាងកើតឥណ្ឌា។